ណែនេះទៅប្រាប់ឪថាពូក្តាប់អ្នកបោក បើខំពួកខ្ញុំមិនបងឥឡូវខ្ញុំចោលអញ្ចឹងខ្ញុំធ្វើឲ្យពួកឯង ឪឯងឲ្យយប់មិញប្រៃពូប្រាប់ឪឯងអាសនថ្ងៃក្រោយកុំប៉ះបងប្អូនពូក្តាប់ថាពូខូចតែឪធីតាឯងខូចជាងពូទៀតហើយល្បិចប្រៃពូរត់ចោលរោគការអត់ចង់ដែរគេ រឿងពួកឯងនិងពួកខ្ញុំសោះហ្នឹងមិនពួកឯងបងឥឡូវខ្ញុំចោល អេបើមិនបានវាយឪក៏បានបងឥឡូវកូនចោលដែរ ឥឡូវខ្ញុំទុកមកសោះហ្នឹងហើយពួកឯងបងចោលឥឡូវខ្ញុំសុំលុយខ្លះមក អេទាលុយទៀតបងហើយមានរឿងអីមែនបងឃើញបងកត្រកចោលមែនមែនរឿងអូនឯងអូនទៅរឿងបងរឿងអូនមីអូននេះប្រាប់អូថាពូក្តាប់ហើយនឹងអាប៊ី ពួកឯងមើលគាត់មានរឿងមួយពួកខ្ញុំសោះហើយគាត់មកបងឥឡូវខ្ញុំចោល ស្អីគេបងរឿងមនុស្សចាស់សោះបើឯងមកធ្វើបាបក្មេងហើយម៉េចរឿងឯងវាមិនមែនរឿងខ្ញុំមែនតែបើឯងមកធ្វើបាបក្មេងវាអត់សមចោលឲ្យឯងចង់មិនចង់អញតឯងពីរដៃមកម៉ែអាងឯងវាឡានមែនយ៉ាត់បែកមកកំចេះដឹងរឿងពួកអញខ្ញុំមិនមែនចង់មានរឿងមួយពួកឯងទេតែបើឯងធ្វើបាបគ្នាទៅអីតើមើលស្អីទៅផ្ទះវិញហូបឯងចង់មានរឿងមួយអញដែរមែនបងហើយហើយខ្ញុំទៅចង់មានរឿងមួយពួកបងឯងតែបងឯងមកធ្វើបាបក្មេងធ្វើអីឯងចង់ឲ្យបានវាយវាទៅឯងខំបងលឹកឌឺអូវាណាអាយមានឡានមែនបងហើយចិត្តជាក់បងរឿងប៉ុណ្ណឹងសោះបងឯងធ្វើឲ្យមានហិង្សាទៅអីហេកុំឲ្យអញឃើញមុខទៀតដល់ប៊ីផ្ទះក្មួយនៅណាវិញ ផ្ទះនៅនោះពូ ឥឡូវអញ្ចឹងណាក្មួយឯងជិះមកឡានពូចាំពូជូនទៅផ្ទះឃើញលោកពួកហ្នឹងប្រកាសធ្វើបាបទៀត ចាអរគុណពូ ចាអេចំសភាមែនភ្ញាក់ចឹង មានអារម្មណ៍ណាភ្ញាក់បើបបាក់ចិត្តសឹងអី